ទូនៃការភាក់ផ្អល់ខ្លាំងមែនតែនដោយស្ត្រីខ្មែរមួយក្រុមបានបង្ហោះវីដេអូសំការជួយសង្គ្រោះពីអាញាធរគណៈដែលមិនខ្សោយបំរុងលក់ពួកនាងចេញបន្តពីប្រទេសឡាវបាទព្រៃមិត្តទស្សនិកជនជាទីមេត្រីនៅប្រឹកថ្ងៃសៅរ៍ទី30ខែកញ្ញាឆ្នាំ2023នេះ ផ្ទុះនៅការភាក់ផ្អើលពេញបណ្ដាញសង្គម Facebook ដោយមានស្រ្តីខ្មែរមួយក្រុមបានបង្ហោះនៅវីដេអូសុំការជួយសង្គ្រោះពីសំណាក់អាជ្ញាធរកម្ពុជាថ្នាក់ដែលពួកនាងត្រូវបានបង្ខំឲ្យយកប្រាក់មកឲ្យបារោះម្ណែបើមិនដូច្នេះទេពួកនាងនឹងត្រូវគេបញ្ជូនទៅលក់ឲ្យធ្វើការនៅប្រទេសផ្សេងទៀតខ្សែវីដេអូមួយដែលមានរយៈពេល5នាទីនិង17វិនាទីបានបង្ហោះលើគណនី Facebook មួយឈ្មោះថាស្រីដា មកភ្ជាប់នឹងសំឡេងយ៉ាងដូចនេះថាសូមបងប្អូនជួយពួកខ្ញុំផងខ្ញុំត្រូវបានគេបញ្ជូនមកធ្វើការតាមបីរកពេលដែលខ្ញុំមកខ្ញុំជំពាក់លុយគេគេបាននិយាយថាឲ្យសងមួយមួយទៅប៉ុន្តែពេលនេះខ្ញុំមានរឿងបន្តិចបន្តួចសោះគេក៏ទៀមទាឲ្យខ្ញុំត្រឡប់ទៅវិញហើយសងលុយគេប៉ុន្តែខ្ញុំប្រាប់ថាខ្ញុំគ្មានលុយគេក៏បាននិយាយឲ្យខ្ញុំរកពីរអ្នកផ្ទះប៉ុន្តែអ្នកផ្ទះខ្ញុំគ្មានប៉ុន្តែខ្ញុំប្រាប់គេឥឡូវនេះ គេកំពុងតែចងរកខ្ញុំឲ្យទៅលក់បន្តនៅប្រទេសផ្សេងទៀតខ្ញុំពិតជាខ្លាចខ្ញុំសូមឲ្យប៉ូលីសខ្មែរជួយខ្ញុំផងដោយឡែកបើស្ដាប់តាមការរៀបរាប់របស់នារីនៅក្នុងវីដេអូនោះគឺមានកិច្ចសន្យាថានាំមកធ្វើការនៅក្នុង KTV ក៏ប៉ុន្តែពេលយកពួកនាងទៅដល់នោះគេបានបង្ខំពួកនាងឲ្យលក់ជាស្រីបេសចាចាហើយទន្ទឹមនឹងនោះ រំពួកនាងបានទម្លាយថាមានមេខ្យល់នាំមកប្រទេសឡាវក្នុងនៃបោកប្រាស់ដោយសារតែពួកនាងជពកប្រាក់លើការធ្វើដំណើនិងធ្វើលិខិតឆ្លងដែនក្នុងម្នាក់600ដុល្លារប៉ុន្តែមេខ្យល់ទាមទាម1500ដុល្លារឯនោះពេលនេះដោយគ្មានលុយសងបំណុលគេវិញទើបពួកនាងត្រូវបានគេគំរាមដោយមេខ្យល់ថានឹងយកនាងនាំយកទៅលក់បន្តនៅឯប្រទេសផ្សេងទោះជាយ៉ាងណានៅក្នុងវីដេអូនេះក៏មានអ្នករិះគន់ចំអឲ្យពួកនាងថា มันគួរចំណាក់ស្រុកទៅធ្វើការលក់ខ្លួននៅប្រទេសក្រៅបែបនេះទេគឺវាហានិភ័យខ្លាំងណាស់ប៉ុន្តែម្ចាស់កណេនីខាងលើបានឆ្លើយតបទៅអ្នកខមមិននោះវិញភ្លាមភ្លាមថាបើអ្នកមិនបានជួយខ្ញុំទេសូមកុំនិយាយសំដីបែបនេះព្រោះអ្នកមិនមែនជាម្ដាយឪពុកខ្ញុំទេបើព្រៃមតទូសេនីកជននៅក្នុងការឆ្លើយតបខមមិនខាងលើនេះបានបន្តទៀតថាទោះបីម្ដាយឪពុកខ្ញុំមិនថាឲ្យខ្ញុំបែបនេះសំខាន់ខ្ញុំធ្វើការអ្វីក៏ដោយឲ្យតែខ្ញុំបានលុយ កត់តែអ្នកទៅរកតែលុយចាយខ្លួនឯងឲ្យបានទៅបានហើយកុំមកនិយាយឲ្យខ្ញុំបែបនេះមនុស្សកំពុងតែមានបញ្ហាມັນជួយលើកទឹកចិត្តបែរជាជួយលក់